សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីគាំទ្រអំពើល្អអ្នកស្រីត្រីដាណាបានផ្ដល់ផ្ទះឲ្យប្អូនប្រុសធីរ៉ាចាប់ផ្ដើមចាក់សសរហើយប្អូនប្រុសនឹងបាននៅផ្ទះថ្មីឆាប់ឆាប់នេះក្រោយពីបានជួបប្អូនប្រុសហើយនោះអ្នកស្រីត្រីដាណាកាន់តែអាណិតពេលបានឃើញសភាពផ្ទះរបស់ប្អូនប្រុសដែលចាស់ទ្រុឌទ្រោមទៅហើយនោះជាក់ស្ដែងនៅថ្ងៃនេះអ្នកស្រីត្រីដាណាបានប្រគល់ថវិកាជូនជាងដើម្បីសាងសង់ផ្ទះថ្មីជូនដល់ក្មួយប្រុសផងដែរដោយនៅក្នុងនោះអ្នកស្រីត្រីដាណាបានបង្ហោះឲ្យដឹងថាផ្ទះប្អូនប្រណាំងកង់ចាប់ផ្ដើមចាក់សសរហើយចូលចិនលឿនលឿនចឹងថាវិការសាងសង់ក៏ប្រគល់ជូនជាងដែរហើយយ៉ាងយូរ10ថ្ងៃទៀតរួចរាល់ហើយផ្ទះប្អូនប្រុសពេជ្រធារ៉ាដែលតស៊ូចូលរួមប្រគួតជាមួយកង់ចាស់នេះជាការតបស្នងចំពោះការតស៊ូព្យាយាមរបស់ប្អូនក្រោយពីឃើញសារនិងរូបភាពអស់ទាំងនេះមហាជនជាច្រើនក៏រំភើបជំនួសប្អូនដែលទទួលបានផ្ទះថ្មីរស់នៅសម្រាប់ខ្លួនឯងផងសម្រាប់ឪពុកម្ដាយបងប្អូនផងក្នុងពេលឆាប់ឆាប់នេះអ្នកស្រីត្រីដាណាពិតជាមានទឹកចិត្តល្អប្រពៃមិនអាចកាត់ថ្លៃបានមែនចានៅពេលនេះផ្ទះចាស់របស់ប្អូនធីរ៉ាត្រូវវ័យកំតិចចូលអស់ហើយនឹងជំនួសដោយផ្ទះថ្មីសាងសង់រួចអំឡុងពេលប្រហែលជាជាង10ថ្ងៃទៀតដោយសារតែពេលនេះបានចាក់សសរហើយអ្នកស្រីត្រីដាណាថាពិតធ្វើពិតហើយលទ្ធផលក៏ឃើញលឿនផងដែរយើងនឹងរងចាំមើលទាំងអស់គ្នាថាតើផ្ទះប្អូនធីរ៉ាពេលដែលហើយមានរូបរាងបែបណាស្រស់ស្អាតបែបណាទៅចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតែបុព្រឹកបង្ហាញរូបកាលពីក្មេងមើលទៅពិតជាគួរឲ្យខ្នាញ់ណាស់ចំណែកឯសម្រស់ស្រស់ស្អាតមួយយ៉ាងម្នាក់តារាចម្រៀងស្រីឯកក្រាញស្ទីលផ្លែងមិនជាន់គ្នានោះកញ្ញាតៃបុព្រឹកកំពុងតែមានសន្ទុះខ្លាំងក្នុងការផលិតបទចម្រៀងខ្លួនឯងជាពិសេសមុខចំនួនរកស៊ីក៏ទទួលបានការកាក់កបនៅក្នុងដៃផងដែរដោយឡែកថ្មីថ្មីនេះស្រីស្អាតតៃបុព្រឹកក៏បានបង្ហាញរូបភាពប៉ុន្មានសន្លឹករបស់ខ្លួនកាលពីនៅក្មេងនិងរូបភាពសិចស៊ីតែកភ្នែកបង្ហាញល្វែងខាងលើអមជាមួយដើមទ្រូងត្រលុកត្រលុនបានបណ្ដាលចិនអ្នកគាំទ្រជាពិសេស fan របស់កញ្ញាផ្ទាល់មានការចាប់អារម្មណ៍ជាខ្លាំងនេះបើយោងតាម page Facebook ផ្លូវការរបស់អ្នកនាងបានបង្ហោះរូបដោយភ្ជាប់សារថាមើលនៅពីតូចនិងធំឡើងមួយណាគួរឲ្យស្រឡាញ់ជាងក្រោយពីឃើញបែបនេះហើយអ្នកគាំទ្ររបស់នាងថានៅតូចក៏ស្អាតធំឡើងកាន់តែស្អាតទៀត idol ចាតែបុព្រឹកបានបង្ហាញរូបភាពកាលពីនៅក្មេងយើងឃើញថាខ្ជូតគួរឲ្យខ្នាញ់មែនទែនហើយមុខមាត់មើលមួយផ្លែនយើងក៏អាចមើលស្គាល់ថាជាតែបុព្រឹកដែរជាពិសេសពេលដែលបានដាក់ចិនរូបពេលបច្ចុប្បន្នរបស់នាងនៅពីតូចក៏ស្អាតធំឡើងកាន់តែស្អាតទៀតតើប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា